ខុសពេលមិនត្រូវឱកាសមិនបានប្រាថ្នាការពៀហើយនៅតែអាចមានកូនបានទៀតតើត្រូវធ្វើដូចម្តេចរក្សាទុករឬក៏រំលូតចោលនេះហើយជាបញ្ហាដែលស្ត្រីមួយចំនួនតែងតែព្រួយបារម្ភនិងខ្លាចបំផុតដោយមិននិយាយអំពីការលើសលួសរំលងប្រពៃណីរបស់យុវតីមួយចំនួនមានកូនដែលមិនប្រាថ្នាតែងត្រូវបានគេទម្លាក់កំហុសជាទូទៅទៅលើភាគីខាងស្រីនិងចោទសួរអំពីប្រសិទ្ធភាពនៃមធ្យោបាយពន្យារកំណើត មុននឹងឈានទៅដល់លំអិតអំពីបរាជ័យឬក៏កំហុសដែលអាចកើតមានក្នុងផ្នែកពន្យាកំណើតអ្នកស្រីវិជ្ជបណ្ឌិតកាត់ឃ្លីនសូឡាណូសូមរំលឹកជូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់ថាការបង្កកំណើតអាចប្រព្រឹត្តទៅបានដោយមានភាគីជាប់ពីរជាប់ពាក់ព័ន្ធនោះគឺស្ត្រីនិងបុរសដូច្នេះការពន្យាកំណើតបានសម្រេចនិងប្រកបទៅដោយប្រសិទ្ធភាពទាមទារការចូលរួមទាំងពីរភាគីជាមួយនឹងសារការពារស្ត្រីភេទ លោកស្រីវិជ្ជបណ្ឌិតចង់ឲ្យបរិយយុវជនជំនាន់ក្រោយចូលរួមយ៉ាងសកម្មក្នុងការពន្យាកំណើតទៅតាមការចង់បានការយល់ដឹងនិងបានទទួលព័ត៌មានគ្រប់គ្រាន់ក្នុងកម្មវិធីគ្រួសារមានកូនតាមក្តីប្រាថ្នាគឺជាចំណែកនិងភារៈរបស់បុរសផងដែរនៅក្នុងវិជ្ជសាស្ត្រសូន្យហានិភ័យគ្មានទេឬក៏និយាយឲ្យស្រួលស្ដាប់ថាគ្មានការព្យាបាលណាដែលធានាបានប្រសិទ្ធភាព 100%ឡើយយ៉ាងណាមិញការពន្យាកំណើតដោយវិធីទួដាក់កងក្តីលេបថ្នាំក្តីប្រើសារម៉ាណាមៃក្តីក៏ដូចគ្នាមិនអាចធានាបានយ៉ាងប្រកបទប់ស្កាត់ការបង្កកំណើតបាន100%ឡើយតែគេអាចបញ្ជាក់បានថាការដាក់កងមានប្រសិទ្ធភាពខ្ពស់មែនទែននិងខ្លាំងជាងការលេបថ្នាំការឆ្លោះឆ្លួយតែងតែអាចកើតមានបានគ្រប់ពេលវេលា Une grande partie des IVG, c'est-à-dire quasiment la moitié, ដោយយ៉ាងដាក់កងក្នុងស្បូនគឺជាមធ្យោបាយដ៏មានប្រសិទ្ធភាពខ្ពស់ខ្លាំងមែនទែនក៏ប៉ុន្តែក៏នៅតែអាចមានផ្លាត់បានអាចចាត់ទុកថាជាកំហុសនៃការប្រើប្រាស់គឺការលេបថ្នាំជាប្រចាំរាល់ថ្ងៃស្ត្រីអាចព្រិចលេបនៅពេលគ្មានថ្នាំអូវីលរបស់ស្ត្រីដែលធ្លាប់តែបិទខ្ទប់ដោយថ្នាំអាចមានលំនាការដោយប្រក្រតីឡើងវិញទើបធ្វើឲ្យមានការបង្កកំណើតឡើងក្នុងករណីបិទបាច់នៅដៃក៏ដូចគ្នាបើដល់ពេលបដូរហើយមិនបដូរនោះអ
ពីអីណារយៈពេលដែលគេសង្កេតឃើញជាទូទៅគឺស្ពែមម៉ាតូស៊ូអ៊ីតមានអាយុវែងរហូតដល់បំផុតពី5ទៅ7ថ្ងៃបើនៅក្នុងពេល5ថ្ងៃទៅ7ថ្ងៃនោះជារយៈពេលដែលមុនមេជីវិតញីទុំនោះនឹងបង្កឲ្យមានការកំណត់ចាក់ជាមិនខានជាសរុបមួយភាគបួននៃការរួមរយៈសុទ្ធតែមានគ្រោះឬក៏មានសំណាងមានកូនទាំងអស់សម្រាប់អ្នកដែលចង់បាន Oui, alors c'est vrai que je disais tout à l'heure que 19% des IVG sont chez des personnes qui utilisent ស្នាដៃរបស់ដៃគូដែលមានការការពារដោយប្រើស្រោមអនាម័យតែនេះបណ្ដាលមកពីអ្វីគួរឲ្យសោកស្ដាយនេះមិនមែនជាប្រសិទ្ធភាពទាក់ទងទៅនឹងស្រោមអនាម័យទេតែមកពីភាពច្រើនប្រើប្រាស់មិនបានត្រឹមត្រូវជាពិសេសចំពោះយុវជនក្មេងៗកំហុសទីមួយនិងដែលគេជួបប្រទះច្រើនជាងគេបំផុតគឺការមិនពាក់ស្រោមអនាម័យតាំងពីដើមរហូតដល់ចប់ ប្តីប្រពន្ធដៃគូជាច្រើនមាននឹងនាការពាក់ស្រោមអនាម័យនៅពេលដែលបរោះឡើងដល់កម្រិតកំពូលហៀបជាងទឹកតែប៉ុណ្ណោះនេះហើយគឺជាគ្រោះថ្នាក់ធំពីព្រោះសូមចងចាំថាមេជីវិតបរោះអាចមានការធ្លាយហូរចេញមកជាមួយនឹងទឹករំអិលនិងពេលខ្លះទៀតបរោះមិនអាចទប់បានរត់ទៅពាក់ស្រោមទាន់ឡើយប្រសិនបើជ្រួលជ្រួលដូច្នេះចូលនឹកឃើញភ្លាមទៅរកប្រាថ្នាំពន្យាកំណើតសម្រាប់ថ្ងៃក្រោយកំហុសទី2គឺមកពីពាក់ស្រោមមិនបានត្រឹមត្រូវ